មន្ត្រីបរិស្ថានហាមពលរដ្ឋកុំឲ្យប្រើប្រាស់ទឹកប្រៃត្រែងនិងកុំបរិភោគត្រីងាប់ដោយសង្ស័យមានការបំពុលទឹកមន្ទីរបរិស្ថានខេត្តបាត់ដំបងបានដាក់ចេញវិធានការស្នើសុំឲ្យអាជ្ញាធរហាមឃាត់ពលរដ្ឋកុំឲ្យប្រើប្រាស់ទឹកប្រៃត្រែងមួយរយៈនិងកុំបរិភោគត្រីងាប់ក្រោមហេតុផលសង្ស័យមានការបំពុលទឹកប្រៃត្រែងការដាក់ចេញវិធានការបែបនេះបន្ទាប់ពីមានសេចក្តីរាយការណ៍ពីអ្នកសារព័ត៌មានថាមានករណីត្រីពុលនិងងាប់នៅក្នុងទឹកប្រៃត្រែងស្ថិតនៅភូមិស្វាយសឃុំត្រែងស្រុករតនមណ្ឌលខេត្តបាត់ដំបងភ្លាមមន្ត្រីជំនាញនៃមន្ទីរបរិស្ថានខេត្តនៅថ្ងៃទី19ខែមេសាបានសហការជាមួយអាជ្ញាធរមូលដ្ឋានចុះស្រាវជ្រាវដល់ទីតាំងដើម្បីទប់ស្កាត់ការបំពុលទឹកប្រៃត្រែងចំណែកនៅថ្ងៃទី20ខែមេសាក្រុមការងារបានបន្តចុះស្រាវជ្រាវករណីខាងលើបន្តទៀតហើយរកមិនឃើញមានករណីបំពុលទឹកនោះទេតែរកឃើញសំណាក់ត្រីងាប់មួយចំនួនជាក់ស្ដែងកន្លែងមានត្រីងាប់និងទឹកមានធុំក្លិនស្អុយក្នុងប្រៃត្រែងស្ថិតនៅចម្ងាយ600ម៉ែត្រពីផ្នែកខាងក្រោមរោងចក្រកែច្នៃស្វាយចំនួន2តែទោះបីជាយ៉ាងណាក្រុមការងារមិនបានរកឃើញមានករណីសង្ស័យពីការលេចធ្លាយឬការបញ្ចេញសំណល់រាវចូលទៅក្នុងទឹកប្រៃត្រែងនៅឡើយទេការរកមិនឃើញដោយសារក្រុមហ៊ុនទាំងពីរបានរៀបចំឲ្យមានអាងប្រព្រឹត្តកម្មទឹកតាមលក្ខណៈបច្ចេកទេសនិងនៅតំបន់រោងចក្រទឹកដែលបានបញ្ចេញមកក្រៅមានពណ៌ថ្លានិងមិនមានក្លិនស្អុយដែរយ៉ាងណាក្រុមការងារបានយកសំណាក់ទឹកចំនួន5ទីតាំងនៅខ្សែទឹកខាងលើនិងខាងក្រោមនិងចំណុចទឹកស្រះរបស់រោងចក្រនៃក្រុមហ៊ុនកែច្នៃដំណាប់ស្វាយទាំងពីរកន្លែងគឺក្រុមហ៊ុន UUPIN និងក្រុមហ៊ុនប៉ៃសិនសេងដែលស្ថិតនៅក្បែរកន្លែងសង្ស័យដើម្បីបញ្ជូនមកមន្ទីរពិសោធន៍របស់ក្រសួងបរិស្ថានផងដែរ